បងឯងណាគេ? បើសិនពួកខ្ញុំណាជាជនបោកប្រាស់បងឯងជឿពួកខ្ញុំអត់? ស្អីគេអូនឯងជាជនបោកប្រាស់បងមនុស្សកំពូលឆ្លាតណា ខ្ញុំពិតជាជនបោកប្រាស់មែនណា។ បើសិនជាពួកឯងពីរនាក់នឹងជាជនបោកប្រាស់ឥឡូវឯងសាកបោកបងមក។ អេកុំនិយាយចឹងណាបងស្រីបងឯង។ គាត់អត់នៅហ្នឹងទេគាត់ទៅក្រៅបាត់ហើយ។ អូបើបងស្រីបងឯងអត់នៅណាចាំពេលក្រួយខ្ញុំបោក។ អញ្ចឹងពួកខ្ញុំទៅសិនហើយខ្ជិលបោកហ៎។ អេជប់សិនជប់សិនហើយរបងស្រីបងធ្វើអី? អូឥឡូវគេមានការបោកបញ្ឆោតថ្មីខ្ញុំណាចង់ប្រាប់បងស្រីបងឯង។ មិនហ្នឹងខ្ញុំនិយាយលេងទេថាពួកខ្ញុំអ្នកបោកប្រាស់។ មែនអូនឯងអាចប្រាប់បងបានអត់? ប្រាប់បងឯង។ ឥឡូវអូនឯងប្រាប់បងមកចាំបងស្រីបងមកចាំបងប្រាប់គាត់ត។ ឥឡូវខ្ញុំឧទាហរណ៍ការបោកបញ្ឆោតថ្មី។ ឥឡូវបងឲ្យមានលុយប៉ុន្មានឲ្យខ្ញុំទាំងអស់មកចាំខ្ញុំប្រាប់ពីរបៀបគេបោកឆោតមិន មែនឥឡូវបងមានប្រហែល1 2 3 4 5 6 7មាន300ដើម។ ណាទូរស័ព្ទបងឯង? នេះទូរស័ព្ទបងអូន។ ហើយលេខកូដលេខប៉ុន្មានបង? លេខកូដពី1ដល់6អូន។ បងឯងចាំបើកថ្មីធំធំមកពួកខ្ញុំណា។ របៀបបោកបញ្ឆោតអញ្ចឹងបើពីរនាក់ហ្នឹងទៅយូរម៉េចហាវាបោង។